ួយគុនខ្មែរអ្នកខ្លាំងពូកែ Boostrong Island Boostrong គុនខ្មែរ All Star ជាព្រឹត្តិការណ៍ចាជាប្រវត្តិសាស្ត្រប្រកួតដណ្ដើមឡានថ្មីខ្លាញ់កោដដំបូងគេបង្អស់មិនធ្លាប់មានពីមុនមកសម្រាប់ប្រដាល់គុនខ្មែរនឹងរៀបចំឡើងនៅថ្ងៃទី22ខែសីហាឆ្នាំ2023នៅពហុកីឡដ្ឋានជាតិអូឡាំពិកហើយកីឡាករគុនខ្មែរ4រូបជាប់ជាបេក្ខភាពចំណែកលក្ខខណ្ឌនៃការដាក់ឡានឲ្យប្រកួតយកពី Boostrong គឺធ្វើតាមការបោះឆ្នោតជាសារគាំទ្រតាមរយៈ comment លេខសម្គាល់ក្នុង page Boostrong និងសារ SMS ដូចនេះកីឡាករជាបេក្ខភាពត្រូវតែខិតខំប្រកួតប្រើក្បាច់គុណឲ្យអស់ពីសមត្ថភាពដែលខ្លួនមានដើម្បីទទួលបានសារគាំទ្រពីមហាជនច្រើនជាងគេនិងក្លាយជាម្ចាស់ឡាន Boostrong ចូលរួមបោះឆ្នោតគាំទ្រកីឡាករគុណខ្មែរទាំងអស់គ្នាពីព្រោះសារគាំទ្ររបស់លោកអ្នកនឹងជួយឲ្យកីឡាករគុណខ្មែរឈ្នះឡានពី Boostrongលក្ខខណ្ឌតម្រូវឲ្យអ្នកគ្រប់គ្រងទាំងអស់ comment គ្រប់គ្រងកីឡាករដែលខ្លួនពេញចិត្តបានតាមអ្នកគត់ដោយសរសេរថា Boostrong ឆ្ងាញ់ចិត្តល្អបុកលេខសម្គាល់កីឡាករ ABC ឬ D តាមរយៈ Facebook ឬតាមសារ SMS មកលេខ0966555053សូមបញ្ជាក់ថាកីឡាករត្រូវតែប្រកួតឈ្នះគូប្រកួតដោយវាយឲ្យអស់ពីសមត្ថភាពដើម្បីទាក់ទាញសារគ្រប់គ្រងកីឡាករដែលទទួលបានសារគ្រប់គ្រងច្រើនជាងគេនឹងក្លាយជាម្ចាស់ឡានថ្មីខ្លាញ់គោពី Boostrong លេខសម្គាល់កីឡាករមានដូចជាកីឡាកររឿងសភ័ណ្ឌលេខសម្គាល់ Boostrong ឆ្ងាញ់ A កីឡាករពេជ្រសម្បត្តិលេខសម្គាល់ Boostrong ចិត្តល្អ B កីឡាករ Elite Sun លេខសម្គាល់ Boostrong ឆ្ងាញ់ C និងកីឡាករមនុស្សសិល្បៈលេខសម្គាល់ Boostrong ចិត្តល្អ D ចាប់ផ្ដើមទទួលសារគាំទ្រពីថ្ងៃនេះតទៅរហូតដល់បញ្ចប់ការប្រកួតកីឡាករទាំង4គូនេះខ្ញុំសាស្ត្រស្រីណាត់ពីកម្មវិធី Hoxsabers